ចាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាគឺការដាំដំឡូងជ្វាបែបផ្លៃទៀតហើយឥឡូវគេនាំគ្នាដាំនៅលើត្រឹងម្ដងវិញចាឥឡូវយើងមើលរូបភាពទាំងអស់គ្នាគំនិតបដូចផ្ដើមតិចតួចតែផ្ដល់ផលខ្ពស់នេះចាប់ផ្ដើមពីក្រុមកសិករនៅទីក្រុងព្រោះវាពុំត្រូវតម្រូវឲ្យមានទីឃ្លាល្វឹងល្វើយនោះទេអាចធ្វើបែបនេះបានមូលហេតុបឋមព្រោះដំឡូងជ្វាវាពិតជាងាយស្រួលសម្របខ្លួនមិនរើសកន្លែងម្យ៉ាងទៀតវាពិតជាសមស្របចំពោះទីតាំងដែលតូចចង្អៀនការដាំបែបនេះនៅទីក្រុងធ្វើឲ្យកសិករងាយស្រួលប្រមូលយកផលចាមិនថាស្លឹកតូងយកមកធ្វើជាបន្លែដ៏ឆ្ងាញ់ពិសាហើយបង្កើតជាម្លប់ត្រជាក់ជាពិសេសនៅលើដំបូលអគារផ្ទះតែម្ដងឫសមេរបស់ដើមដំឡូងជ្វាត្រូវបានដាំក្នុងពាងឬអាងធំមួយហើយបង្កប់បន្ថែមជីវជាតិនៅពេលដែលដំឡូងវាពេញត្រើងក៏ជាពេលដែលវាចាប់ផ្ដើមចេញឫសនៅតាមតូងនិងខ្នែងពេលនោះឯងដែលអ្នកយកកូនធុងតូចដែលផ្ទុកសារធាតុចិញ្ចឹម EM មកខ្ចប់ឫសទាំងនោះហើយវានឹងលូតលាស់ពុំចាំបាច់មានដីទេមើមរបស់វានឹងមានទំហំធំធំមូលល្អទៀតពេលប្រមូលផលអ្នកគ្រាន់តែទម្លាក់កូនធុងនោះចុះរួចកាត់យកមើមជាការស្រេចឫសគល់នៃដើមមេអាយុចាប់ពី3ទៅ5ឆ្នាំហើយមួយគល់បែបនេះអាចផ្ដល់ផលទៅដល់1តោនឯណោះការដាំដុះតាមបែបខាងលើត្រូវបានអនុវត្តសាកល្បងជោគជ័យនៅខេត្តសាស៊ីប្រទេសចិនរួចហើយវាផ្ដល់ផលលើសពីរបៀបដាំតាមប្រពៃណីចាលើដី40ទៅ 50% ឯណោះសំខាន់គឺការផ្ដល់ទឹកជីឲ្យបានគ្រប់គ្រាន់ការសំខាន់មួយទៀតគឺគប្បីធ្វើត្រើងពីដើមទីឲ្យបានរឹងមាំអាចទ្រាំទ្រនឹងធាតុអាកាសបានពី3ឆ្នាំទៅ5ឆ្នាំជៀសវាងការពុកបាក់ចាគឺផ្លែកទៀតហើយការដាំដំឡូងជ្វាបែបទំនើបចាគឺមិនដាំនៅដីដោយកាលពីមុននោះទេបច្ចេកទេសថ្មីរបស់ប្រទេសចិននេះគឺដាំនៅលើត្រើងដូចជាននោងដូចជាបន្លែដតីទៀតដែលមានតូងឡើងត្រើងចាគឺពិតជាផ្លែកមែនទែនចាហើយគេក៏បានបញ្ជាក់ផងដែរថាការដាំនៅលើត្រើងបែបនេះគឺវាបានផលលើសពីការដាំនៅលើដីចំនួន 40% ទៅ 50% ឯណោះចាគឺវាបានផលល្អជាងដាំនៅលើដីទៀតគឺសំខាន់ឲ្យតែមានទឹកនិងជីគ្រប់គ្រាន់គឺថាវានឹងផ្ដល់មើមល្អមែនទែនចាហើយយើងមើលតាមរូបនេះដែរការដាំនេះគឺមានទីធ្លាធំមែនទែនចាហើយគឺវាឲ្យផលបានយ៉ាងមើមធំធំមែនទែនគឺពិតជាស្អាតមែនទែនចាហើយបើសិនជាយើងដាំលក្ខណៈគ្រួសារគឺមិនបាច់ប្រើទីធ្លាធំនៅថ្នាក់នេះទេចាគឺនៅលើដំបូលផ្ទះចាដូចខ្ញុំបានរៀបរាប់ខាងលើដែលរបៀបដាំធ្វើយ៉ាងម៉េចអញ្ចឹងចាបងប្អូនអាចសាកក៏បានដែរចាគឺបានបន្លែដែលគ្មានសារធាតុគីមីដាំតែខ្លួនឯងចាយើងអាចយកស្លឹកហើយនឹងតងរបស់វាមកធ្វើជាម្ហូបអាហារដែលសម្បូរទៅដោយវីតាមីនចាគឺពិតជាល្អមែនទែន
ចា៎នាងខ្ញុំក៏សូមបញ្យលត្រួសត្រាសដើម្បីឲ្យបងប្អូនយល់អំពីរបៀបដាំចា៎គឺតាមដែលអត្ថបទនេះដាក់មកគឺថាដំបងយើងត្រូវតែមានពាងឬក៏អាងដែលធំល្មមមួយចា៎គឺមិនមែនលក្ខណៈធូរនោះទេបងប្អូនចា៎បន្ទាប់មកទៀតយើងត្រូវតែមានតោងចា៎តោងដំឡូងជ្វានោះដាក់ដាំដាក់ដាំឲ្យវាឡើងតាមត្រើងចា៎ឲ្យវាវាឲ្យពេញត្រើងដែលយើងបានរៀបទុកហើយគឺពេលដែលវាចេញខ្នែងចាស់មានឫសនិងខ្នែងតាមតោងចាយើងមើលឃើញឫសនិងខ្នែងកន្លែងណាយើងយកធូចាដូចក្នុងរូបនេះអញ្ចឹងយកធូយកទៅស្រោបនៅឲ្យចំឫសនោះចារួចក៏ដាក់ជីនិងបន្ថែមទឹកនៅក្នុងនោះចាហើយពេលនោះមើមដំឡូងជ្វានឹងចាប់ផ្ដើមលូតលាស់ហើយចាគឺនៅក្នុងធូដែលយើងបានដាក់នោះចាហើយនៅពេលនោះដំឡូងនឹងចាប់ផ្ដើមលូតលាស់ហើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះសូមបងប្អូនទាំងអស់គ្នាចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា